ក្នុងផ្ទះហ្នឹងហើយអូយបិទដោយសាក់បិទអូបិទបាត់ហើយសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានរបស់លេងមកពី Shopee ទិញពីចិនមករបស់ទូចនេះគឺដើម្បីបើកកុំព្យូទ័របិទកុំព្យូទ័រដោយប្រើទូរស័ព្ទដោយសារតែខ្ញុំនៅធ្វើការនេះកុំព្យូទ័រនៅក្រុមហ៊ុនពីខ្លះត្រូវការមក copy ឯកសារដោយយើងនៅឆ្ងាយនៅខេត្តនៅអីចឹងទៅយើង copy អត់កើតហើយយើងត្រូវការបើកកុំព្យូទ័រដើម្បី copy ឯកសារ copy អត់កើតអញ្ចឹងទៅយើងត្រូវតែមក office ដើម្បីបើកកុំព្យូទ័រតែឥឡូវខ្ញុំឃើញរបស់នេះក្នុង YouTube ដែលគេធ្វើវីដេអូអ្នកថៃនោះធ្វើវីដេអូខ្ញុំចង់ឃើញហើយខ្ញុំចង់ធ្វើតាមឥឡូវខ្ញុំទិញមកហើយគឺនៅពេលដែលយើងនៅឆ្ងាយយើងចង់បើកកុំព្យូទ័រគ្រាន់តែចុចទូរស័ព្ទមើលទៅបើកកុំព្យូទ័របើកហើយយើងអាច control ប្រើកុំព្យូទ័រពីចម្ងាយបាន OK ទូចនិយាយហើយអាគ្រឿងហ្នឹងត្រូវដាក់ចូលក្នុងកុំព្យូទ័ររបស់យើងឥឡូវត្រូវឆ្នៃកុំព្យូទ័រនេះទៀតត្រូវដោះគ្រឿងសិនឥឡូវយើងបិទកុំព្យូទ័រសិន OK ទាំងអស់គ្នាឥឡូវយើងបានដោះគ្រឿងចេញមកអស់ហើយខ្សែភ្លើងមាន12ទេមួយចូលទៅក្នុង I/O board មួយទៀតចូលទៅក្នុង I/O របស់ case អានេះអត់មានសភៅបរៀនទេគឺបទពិសោធន៍ដែលធ្លាប់វាលពីមុនមកស្មានស្មានទៅបើសិនជាកើតក៏កើតបើមិនកើត return ទៅវិញជាលុយចាយវិញសូមបញ្ជាក់អ្នកនរគ្នាកុំព្យូទ័រក្រុមហ៊ុនកុំព្យូទ័ររបស់ក្រុមហ៊ុនប៉ុន្តែឧបករណ៍មួយគ្រឿងនេះលុយរបស់ខ្ញុំផ្ទាល់គឺខ្ញុំប្រាប់ manager ខ្ញុំថាបើសិនជាអានឹងវា work ចាំខ្ញុំឲ្យគាត់បង់លុយឲ្យខ្ញុំតែបើសិនជាគាត់អត់ work ទេអានឹងលុយកប៉ាវខ្ញុំអត់អីទេព្រោះវា important ដែរសម្រាប់វាសំខាន់សម្រាប់ការងាររបស់ពួកខ្ញុំដែលខ្ញុំត្រូវការ copy ឯកសារ copy រូបថតវីដេអូនៅតាមផ្លូវឧទាហរណ៍ថាទៅប្រជុំនៅខេត្តមួយអញ្ចឹងទៅសុកសុក president របស់ mission គាត់សុំរូបថតរបស់កម្មវិធីមួយនេះមួយនេះអញ្ចឹងទៅយើងអត់មាននៅក្នុង hard drive ទេយើងនៅក្នុង server ទាំងអស់អញ្ចឹងត្រូវការមក copy អញ្ចឹងត្រូវការបើក computer ដើម្បី copy ពេលបើក computer copy អត់មានអីបើក OK ឥឡូវខ្ញុំគិតថាបានហើយឥឡូវសូមបើក switch ទី1បើសិនជាបានយើងអាច connect ទូរស័ព្ទបានណាអេ OK អូយខ្ញុំនឹងផ្ទះហ្នឹងហើយអូយមើលភ្លើងក្រោយឃើញណាចុចបើកនេះមើលអូបើកហើយជាមួយ monitor ពីមុខ OK run ធម្មតាតើ OK មើលសាក log in មើលឥឡូវខ្ញុំសាកបិទកុំព្យូទ័រហ្នឹងអ្នកនេះអ្នកនេះមើលឃើញកុំព្យូទ័រពីក្រោយហើយនេះបិទហើយសាកបិទអូបិទបាត់ហើយបិទបាត់ហើយបិទបាត់ Wow success M ឧបករណ៍មួយនេះអាចប្រើការបាន OK អ្នកនរគ្នាអញ្ចឹងវីដេអូរបស់យើងគឺ success ហើយមានតែប៉ុណ្្នឹងទេជួបនឹងនៅវីដេអូក្រោយ។